មេដឹកនាំគណៈបក្សសង្គ្រោះជាតិថាតំណាងអូស្ត្រាលីសន្យាជួយប្រជាពលរដ្ឋខ្មែរលើបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យសហរដ្ឋអាមេរិកសន្យាបន្តឈរជាមួយនឹងប្រជាពលរដ្ឋខ្មែរដើម្បីអនាគតប្រជាធិបតេយ្យនិងឯករាជ្យមន្ត្រីបក្សកណ្ដាលអំណាចលោកគង់ខៀងទម្លាក់កំហុសដាក់នាងហេងសុវតីរឿងលោកជាសុផារ៉ាសកម្មជនបរិស្ថានទាមទារឲ្យតុលាការស៊ើបអង្កេតព្រះអញ្ញារងម្នាក់ជាប់សង្ស័យនឹងការដឹកជញ្ជូនឈើខុសច្បាប់រួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតមកជាបន្តទៅទៀតនេះខ្ញុំបាទមុងណារ៉េតសូមជូនព័ត៌មានទាំងនេះពឺស្ដាបាទលោកអ្នកស្ដាប់ជាទីមេត្រីមេដឹកនាំគណៈបក្សសង្គ្រោះជាតិដែលកំពុងតែស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការនិងរងការរឹតបន្តឹងសិទ្ធិសេរីភាពខាងនយោបាយផងនោះថាតំណាងប្រទេសអូស្ត្រាលីសន្យាជួយប្រជាពលរដ្ឋខ្មែរលើបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាសរសេរសារនៅលើទំព័រ Facebook របស់លោកក្រោយជំនួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសនិងជារដ្ឋមន្ត្រីកិច្ចការនារីនៃប្រទេសអូស្ត្រាលីអ្នកស្រី Marie Spain កាលពីថ្ងៃទី8ខែវិច្ឆិកាថានៅក្នុងជំនួបនោះក្រៅពីពិភាក្សាអំពីទំនាក់ទំនងរវាងប្រទេសទាំងពីរអូស្ត្រាលីកម្ពុជាតំណាងអូស្ត្រាលីរូបនេះក៏បានបញ្ជាក់ថារដ្ឋាភិបាលអូស្ត្រាលីតែងតែតាមដានយ៉ាងយកចិត្តទុកដាក់អំពីស្ថានភាពប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាហើយអូស្ត្រាលីនឹងពិភាក្សាសហការជាមួយនឹងប្រទេសប្រជាធិបតេយ្យដទៃទៀតដើម្បីជួយដល់ប្រជាពលរដ្ឋខ្មែរលើបញ្ហាទាំងនេះប្រទេសអូស្ត្រាលីជាប្រទេសហត្ថលេខី1ក្នុងចំណោម18ប្រទេសនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារឆ្នាំ1991ដោយសារតែកិច្ចព្រមព្រៀងនេះកម្ពុជាមានការផ្សះផ្សានិងបង្រួបបង្រួមជាតិដោយមានរដ្ឋធម្មនុញ្ញដែលធានាការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យក៏ប៉ុន្តែក្នុងរយៈពេលជិត4ឆ្នាំចុងក្រោយនេះកម្ពុជារងការថ្កោលទោសនិងដាក់ទណ្ឌកម្មជុំទិសពីសហគមន៍អន្តរជាតិដោយសារតែការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរទោះជាយ៉ាងនេះក្តីរដ្ឋាភិបាលអូស្ត្រាលីរងការរិះគន់ថាមិនបានចាត់ការឲ្យបានគ្រប់គ្រាន់និងម៉ឺងម៉ាត់នៅក្នុងការដាក់សម្ពាធឲ្យរបបក្រុងភ្នំពេញស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញនៅឡើយបាឡូននាងជាទីមេត្រីជុំវិញរឿងនេះដែរលោកនាយរដ្ឋមន្ត្រីហ៊ុនសែនអះអាងថារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីមកកម្ពុជាដើម្បីពន្យល់រដ្ឋាភិបាលអំពីសម្ព័ន្ធភាពយោធាត្រីភាគីអូស្ត្រាលីចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកហៅកាត់ថា AUKUS នៅក្នុងតំបន់ Indo-Pacificអ្នកវិភាគថាកម្ពុជានឹងជួបការលំបាកឬរងការស្ដីបន្ទោសនៅក្នុងទូនីតិជាប្រធានអាស៊ានប្រសិនបើមិនអាចដោះស្រាយករណីសម្ព័ន្ធភាពយោធាត្រីភាគី AUKUS នៅក្នុងតំបន់ Indo-Pacific នេះបានទេលោកមានរិទ្ធមានសេចក្តីរាយការណ៍លម្អិតជំនាញព័ត៌មាននេះលោកហ៊ុនសែនបានបង្ហាញសន្តិធនិយមនិងការរំពឹងខ្ពស់ចំពោះដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Marie Spain មកកម្ពុជានៅពេលនេះថ្លែងក្នុងពិធីសម្ពោធអគារទីស្តីការក្រសួងដែនដីនៅព្រឹកថ្ងៃទី8ខែវិច្ឆិកាលោកហ៊ុនសែនបានទាយទុកជាមុនថារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីគ្មានគោលដៅមកសង្កត់កម្ពុជាឲ្យស្ដារលទ្ធិប្រជាធិបតេយ្យឬសិទ្ធិមនុស្សនោះទេទោះយ៉ាងណានៅមុនជំនួបគ្នាបន្តិចលោកហ៊ុនសែនបានប្រមានជាស្រេចថារដ្ឋាភិបាលនឹងមិនផ្ដល់ទិដ្ឋាការឬវីសាឲ្យតំណាងប្រទេសណាដែលចង់មកគៀបសង្កត់កម្ពុជានោះទេលោកហ៊ុនសែនក៏ជឿជាក់ដែរថាក្រៅពីការជជែកគ្នាអំពីសម្ព័ន្ធភាពយោធាត្រីភាគីរវាងអូស្ត្រាលីចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកឬហៅកាត់ថា AUKUS នៅក្នុងតំបន់ Indo-Pacific ហើយនោះកម្ពុជាក៏នឹងអាចពង្រីកទំហំពាណិជ្ជកម្មជាមួយអូស្ត្រាលីបានបន្ថែមទៀតដែរគឺមិនមែនជាការមកសកាត់ទេប្រហែលជាការពន្យល់របស់គាត់ឲ្យយើងយល់អំពីអ្វីដែលហៅថាអូគូសដែលជាសម្ព័ន្ធភាពរវាងអូស្ត្រាលីអាមេរិកនិងអង់គ្លេសប្រហែលជារឿងហ្នឹងសំខាន់ជាងរឿងដទៃនេះបើតាមការស្មានរបស់ក្រុមជាធម្មតាទេដាក់នយោបាយគឺតែងតែមានការប៉ាន់ស្មានថាមិត្តភ័ក្តិរបស់យើងនិយាយពីហើយប៉ុន្តែនៅមានសារព័ត៌មានការច្រើនធ្វើភាគីនៅមានរឿងច្រើនណាស់រដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Marie Spain បានជួបជជែកគ្នាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនរួចហើយនៅថ្ងៃទី8ខែវិច្ឆិកាភាគីកម្ពុជានិងអូស្ត្រាលីមិនទាន់បានបង្ហាញលទ្ធផលជាផ្លូវការនៃជំនួបទាំងពីរនេះនៅឡើយទេជុំវិញរឿងនេះ Visual Asia ស្រីមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាននិងអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងបាននៅឡើយទេនៅថ្ងៃទី8ខែវិច្ឆិកាក៏ប៉ុន្តែរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនបានបង្ហោះសារក្រោយជំនួបជាមួយរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីថាគោលជំហររួមរបស់កម្ពុជានិងអូស្ត្រាលីគឺការធានាឲ្យបាននូវសន្តិភាពស្ថិរភាពនិងវិបុលភាពនៅក្នុងតំបន់របស់យើងរីឯលោកហ៊ុនសែនវិញ
លោកក៏បានបង្ហោះសារនៅលើទំព័រ Facebook របស់លោកក្រោយជំនួបនោះថាក្រៅពីសម្រាប់ផ្ដល់វ៉ាក់សាំងប្រឆាំងជំងឺ COVID-19 ដល់កម្ពុជាចំនួនជាង3,200,000 ដូសប្រមុខការទូតអូស្ត្រាលីក៏បានសាទរកម្ពុជាដែលធ្វើជាប្រធានអាស៊ានហើយថាអូស្ត្រាលីនឹងជួយដល់កម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យកម្ពុជាទទួលបាននូវភាពជោគជ័យក្នុងនាមជាប្រធានអាស៊ានបើតាមលោកហ៊ុនសែនអ្នកស្រី Maris Payne ក៏បានពន្យល់អំពីសម្ព័ន្ធភាពយោធាត្រីភាគីអូឃើសនេះដល់ភាគីកម្ពុជាផងដែរកន្លងទៅតាមរយៈកិច្ចសន្ទនាតាមទូរស័ព្ទកាលពីថ្ងៃទី8ខែតុលារដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនធ្លាប់បញ្ជាក់ចំហរប្រាប់អ្នកស្រី Maris Payne ថាកម្ពុជារំពឹងថាភាពជាដៃគូសន្តិសុខត្រីភាគីឬ AUKUS ដែលទើបនឹងបង្កើតថ្មីរវាងអូស្ត្រាលីអង់គ្លេសនិងសហរដ្ឋអាមេរិកនេះនឹងមិនបង្កើននូវភាពតានតឹងនៅក្នុងតំបន់បន្ថែមទៀតនោះទេលោកប្រាក់សុខុនសង្ឃឹមថាភាពជាដៃគូនៃសន្តិសុខនេះនឹងមិនបន្ថែមសាំងទៅលើការប្រកួតប្រជែងក្នុងតំបន់ដែលលោកថាកំពុងតែមានស្ថានភាពមិនល្អស្រាប់នោះទោះជាយ៉ាងណាក្រុមអ្នកខ្លាំមើលជឿជាក់ថារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីមកកាន់កម្ពុជាលើកនេះមានទិសដៅចង់ពន្យល់ឲ្យបានច្បាស់និងស្វែងរកការគាំទ្រពីអាស៊ានជុំវិញសម្ព័ន្ធភាពយោធាត្រីភាគី AUKUS នៅក្នុងតំបន់ Indo-Pacific នៅក្នុងពេលដែលកម្ពុជាត្រូវធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022អ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីយល់ថាកម្ពុជាអាចនឹងជួបនឹងការលំបាកនៅក្នុងទួលនីតិជាប្រធានអាស៊ានលើកនេះឬក៏អាចត្រូវរងនឹងការស្ដីបន្ទោសថាធ្វើឲ្យអាស៊ានបែកបាក់ប៉ះសិនបើមិនអាចដោះស្រាយបញ្ហាសម្ព័ន្ធភាពយោធាត្រីភាគីអូឃើសនេះបាននោះទេព្រោះស្មារតីអាស៊ានបានកំណត់មិនឲ្យតំបន់នេះផលិតអាវុធបរិមាណឡើយឥឡូវនេះយើងឃើញថាអ្នកដែលប្រកាសចំហគាំទ្រទៅលើអាគូសហ្នឹងគឺមានហ្វីលីពីនប្រកាសគាំទ្រដោយប្រយោលហ្នឹងគឺសិង្ហបុរីហើយម៉ាឡេស៊ីជាមួយនឹងឥណ្ឌូនេស៊ីហ្នឹងក៏កំពុងតែសួរនាំរឿងហ្នឹងដែរអញ្ចឹងហើយវាប៉ះពាល់ទៅដល់ស្មារតីអាស៊ានដែលថាអាស៊ានគឺជាតំបន់ដែលគ្មានការវិវត្តបែបជាកម្ពុជាប៉ារ៉ាម៉ាណូឬក៏នុយក្លេអ៊ែរអាហ្នឹងវាជាបន្ទុកថ្មីមួយទៀតវាជាវិញ្ញាសាថ្មីមួយទៀតសម្រាប់កម្ពុជានៅក្នុងការដោះស្រាយបញ្ហាហ្នឹងម្លងពេលដែលកម្ពុជាខ្លាចទៅជាប្រធានអាស៊ានឆ្នាំ2022-2023 ហ្នឹងបាទសម្ព័ន្ធភាពយោធាត្រីភាគី AUKUS ត្រូវបានបង្កើតឡើងដោយសហរដ្ឋអាមេរិកអង់គ្លេសនិងអូស្ត្រាលីកាលពីខែកញ្ញាតាមរយៈសម្ព័ន្ធភាពយោធានេះសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសនឹងផ្តល់បច្ចេកវិទ្យាឲ្យប្រទេសអូស្ត្រាលីក្លាយជាប្រទេសទី7ដែលមាននាវាមុជទឹកដើរដោយធម្មពលនុយក្លេអ៊ែររដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Maris Payne ធ្លាប់បញ្ជាក់ថាសម្ព័ន្ធភាពយោធា AUKUS បង្កើតឡើងដើម្បីជាប្រយោជន៍សន្តិភាពវិបុលភាពនិងសន្តិសុខនៅក្នុងតំបន់ Indo-Pacific ហើយគ្មានចេតនាបង្កើនសមត្ថភាពនុយក្លេអ៊ែរស៊ីវិលឬការប្រកួតប្រជែងសពាវុធនៅក្នុងតំបន់នេះឡើយក៏ប៉ុន្តែក្រុមអ្នកជំនាញជឿថាសម្ព័ន្ធភាពយោធាត្រីភាគីនេះគឺធ្វើឡើងដើម្បីទប់ទល់ទៅនឹងឥទ្ធិពលរបស់ចិនដែលកំពុងតែកើនឡើងនៅក្នុងតំបន់ Indo-Pacific ជាពិសេសនៅក្នុងតំបន់ចំនួនដណ្ដើមប្រជុំកោះនៅសមុទ្រចិនខាងត្បូងខ្ញុំបាទមេរិត Visu Asi ស្រីរាយការណ៍ពីរដ្ឋធានី Washingtonបាល់លននេះជាទីមេត្រីនៅក្នុងគម្រប់ខួប2ឆ្នាំនៃការប៉ុនប៉ងធ្វើមាតុភូមិនិវត្តរបស់មន្ត្រីបកប្រឆាំងនៅក្រៅប្រទេសសកម្មជនគណបកសង្គ្រោះជាតិនៅឯមូលដ្ឋានឯណោះដែលជាអ្នកទស្សនយោបាយផងធ្លាប់ជាប់ពន្ធនាគារដោយសារតែគាំទ្រដំណើរមាតុភូមិនិវត្តនេះនៅតែបច្ចៈចំហនឹងការបដិញ្ញាចិត្តខ្ពស់ថាពួកគាត់នៅតែតស៊ូបដិបដាច់រងចាំទទួលដំណើរថ្នាក់ដឹកនាំរបស់ខ្លួនដើម្បីវិលមកស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញតើកត្តាអ្វីខ្លះដែលធ្វើឲ្យពួកគាត់នៅតែរក្សាជំហរបែបនេះបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារជុំរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកនាងជាទីមេត្រីសកម្មជនគណបកប្រជាជនកម្ពុជាឯណោះដែលធ្លាប់ប្រកាសថាលោកនឹងមិនបានសុខទេដែលហ៊ាននិយាយបកអាក្រាតដោយចោទប្រកាន់រឿងអំពើពុករលួយនិងភាពអសិលធម៌ពាក់ព័ន្ធនឹងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនោះនៅពេលនេះបានសរសេរលិខិតសុំទោសនិងទម្លាក់កំហុសដាក់អ្នកដទៃថានាំឲ្យលោកនិយាយបែបនេះលោកគង់ខៀងតាមរយៈមេធាវីគង់សំអនបានសរសេរលិខិតសុំទោសឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនិងនគរូបនីយកម្មលោកជាសុផារ៉ាដោយអះអាងថាកំហុសគ្រប់យ៉ាងគឺកើតចេញមកពីរូបលោកទទួលបានព័ត៌មានមិនត្រឹមត្រូវតាមរយៈឈ្មោះហេងសុវត្តីលោកចោតនាងហេងសុវត្តីថាកុហកបោកប្រាស់លោកទើបធ្វើឲ្យលោកផ្សព្វផ្សាយទម្លាក់កំហុសលើលោកជាសុផារ៉ានិងថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជា
នៅក្នុងលិខិតសុំទោសដែលចុះកាលបរិច្ឆេទតាំងតែពីថ្ងៃទី27ខែតុលានិងដែលទើបប្រកាសផ្សាយជាសាធារណៈកាលពីថ្ងៃទី8ខែវិច្ឆិកាលោកកុងខៀងដែលឈ្មោះដើមឆៃខៀងបានរៀបរាប់បន្ថែមថាក្រោយពីបានដឹងកំហុសរបស់ខ្លួនលោកសន្យាឈប់ប្រព្រឹត្តនៅទង្វើទាំងឡាយណាដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូរថ្នាក់ដឹកនាំរដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាដ៏ឧត្តុង្គឧត្តមលោកកុងខៀងដែលជានិស្សិតរៀនចប់សាលាច្បាប់ផងត្រូវសមត្ថកិច្ចចាប់បញ្ជូនទៅឃុំខ្លួននៅមណ្ឌលអប់រំកែប្រែម.1នៃពន្ធនាគារព្រៃសរកាលពីថ្ងៃទី28ខែតុលាក្រោយកម្លាំងសមត្ថកិច្ចស្លៀកពាក់ស៊ីវិលជាច្រើននាក់បានឡោមព័ទ្ធផ្ទះរបស់លោកនិងផ្លោះនឹងហែកសោទ្វាររបងផ្ទះលោកដើម្បីចូលចាប់ខ្លួននិងបញ្ជូនទៅឃុំខ្លួនភ្លាមៗនៅក្រសួងមហាផ្ទៃ2យប់3ថ្ងៃមុននឹងបញ្ជូនទៅឃុំខ្លួនបន្តនៅពន្ធនាគារព្រៃសរនោះមុនសមត្ថកិច្ចចុះសម្រុកចាប់ខ្លួនលោកកុងខៀងលោកបានបង្ហោះវីដេអូឃ្លីបចំនួន2ដោយចោទថាលោកជាសភារាបានប្រព្រឹត្តអំពើពុករលួយជាច្រើនករណីនៅក្នុងនោះមានទាំងការយកលុយសំណូកពីសកម្មជនគណបកប្រជាជនកម្ពុជាដើម្បីទិញមុខតំណែងនិងការចេញប្លង់កម្មសិទ្ធិដីធ្លីខុសច្បាប់ពាក់ព័ន្ធនឹងបឹងបួរនិងដីសាធារណៈរបស់រដ្ឋជាដើមលោកកុងខៀងចោទថាអំពើពុករលួយមួយផ្នែកកាត់ឡើងដោយបានស្រីកំណាន់របស់លោកជាសភារាគឺនាងហេងសុវតីជាអ្នកយកលុយពីសមាជិកគណៈបកប្រជាជនកម្ពុជាដទៃទៀតរួមទាំងរូបលោកផងដើម្បីសូកលោកជាសភារារឿងមុខតំណែងនោះលោកកុងសំអនដែលជាមេធាវីនៃការិយាល័យមេធាវីអាស៊ីនឹងការពារក្តីឲ្យលោកកុងខៀងអះអាងប្រាប់វិទ្យុអាស៊ីសេរីថាកូនក្តីរបស់លោកចាញ់បោកនារីរូបនោះទើបមានរឿងនេះកាត់ឡើងហេងសុវតីនឹងអាចជាមនុស្សបោកប្រាស់ច្រើនជាងដោយសារគាត់ធ្វើដូចជាអ្នកកណ្ដាលអញ្ចឹងថាជួយឃៀងអីផ្សេងៗអញ្ចឹងណាជួយយកលុយពីឃៀងសម្រាប់សកម្មភាពនយោបាយសកម្មភាពបកប្រែមួយទៅនោះពីរអីអញ្ចឹងរហូតឃៀងហ្នឹងគឺថាម្នាក់ហ្នឹងឯងដែលគាត់ទុកចិត្តដែលគាត់ជឿថាមានតំណងជាមួយអាដាមអូបាអញ្ចឹងហើយបានជាគាត់ហ្នឹងបង្កើនតំណុកចិត្តហ្នឹងជាពីមួយថ្ងៃទៅមួយថ្ងៃពីមួយលើកទៅមួយលើកហ្នឹងរហូតទៅប៉ុន្តែចុងក្រោយមកម្នាក់ហ្នឹងក៏ដូចថាផ្ដាច់តំណែងគ្នាអញ្ចឹងរបៀបថាលេងទទួលទូរស័ព្ទអីអីទៅបើគាត់កើតជាកំហឹងខឹងដោយសារអីដោយសារគាត់ដូចថាបាត់បង់ប្រកាសច្រើនហើយដល់ហើយទៅអត់បានប្រយោជន៍អីពេលអញ្ចឹងគាត់ខឹងដល់ពេលគាត់ខឹងគាត់ប្រលះទៅក៏ប៉ុន្តែការប្រលះនៅពេលនោះគាត់មិនប្រលះនាងសុវតីនោះទេតែបែរជាលើកអំពីបញ្ហាពាក់ព័ន្ធនឹងលោកជាសភារាទៅវិញរឿងនេះធ្វើឲ្យអ្នកឃ្លាំមើលសង្គមយល់ថាប្រហែលនៅមានភាពអាត់កំបាំងនិងស្មុគស្មាញអ្នកវិភាគនយោបាយលោកកឹមសុខថាគេអាចដឹងថារឿងនេះថាជារឿងពិតឬក៏ជាឆាកសម្ដែងកម្រិតណាដោយត្រូវរងចាំមើលថាតើក្រោយលិខិតសុំទោសរបស់លោកកុងខៀងនេះនឹងមានអ្វីកើតឡើងជាបន្តទៅទៀតតាមយោបល់របស់ខ្ញុំគឺជាការសម្ដែងពីរយ៉ាងទី1លោកកុងខៀងត្រូវគេរៀបចំឲ្យសម្ដែងបំផុសព័ត៌មានច្របូកច្របល់សង្គមឲ្យប្រជាពលរដ្ឋចាប់អារម្មណ៍កុំឲ្យពលរដ្ឋផ្ដោតលើព័ត៌មានសំខាន់សំខាន់ដែលទាក់ទងទៅនឹងបញ្ហាជាតិនិងទី2មានអ្នករៀបចំឲ្យលោកកុងខៀងសម្ដែងដើម្បីបំបាក់លោកជាសភារាបើជាការសម្ដែងបែបនេះណាខ្ញុំយល់ថាមិនងាយចប់ទេក៏ប៉ុន្តែក្រោយលោកកុងខៀងចេញវីដេអូវាយប្រហារលោកជាសភារាយ៉ាងចាស់ដៃនោះប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកដែលគាំទ្ររដ្ឋាភិបាលនៅស្ងាត់ជ្រាបមិនហ៊ានផ្សាយរឿងនេះសូម្បីតែបន្តិចករណីនេះធ្វើឲ្យលោកកឹមសុខយល់ថាអាចមានការពិតនៅក្នុងសម្ដីរបស់លោកកុងខៀងដែរព្រោះលោកកុងខៀងហ៊ានប្រថុយប្រឋានបោកអាក្រាតមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលក្នុងសង្គមដែលនិយមចាប់ចងរាល់អ្នកដែលហ៊ានរិះគន់រដ្ឋាភិបាលបែបនេះវាក៏អាចជាការពិតដែរដែលលោកកុងខៀងហ៊ានចេញបោកអាក្រាតលោកជាសភារាពីព្រោះលោកជាសភារានេះគឺជាបុគ្គលមេដឹកនាំដែលឱកាសនិយមនិងប្រយោជន៍និយមបំផុតបើទោះបីជាយ៉ាងនេះក្តីអ្នកឃ្លាំមើលសង្គមធ្លាប់លើកឡើងថាមានតែការស៊ើបអង្កេតដោយឯករាជ្យទេទើបអាចជួយជំរះមន្ទិលនេះបានបានលោកនាយជាទីមេត្រីនៅក្នុងឱកាសខួបលើកទី68នៃទិវាឯករាជ្យជាតិរបស់ប្រទេសកម្ពុជាសហរដ្ឋអាមេរិកសន្យាថានឹងនៅតែបន្តឈរជាមួយនឹងប្រជាពលរដ្ឋខ្មែរដើម្បីឲ្យពួកគេទទួលបាននូវអនាគតមួយប្រកបដោយវិបុលភាពលទ្ធិប្រជាធិបតេយ្យនិងឯករាជ្យកាន់តែប្រសើរជាងមុន
រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken ថ្លែងយ៉ាងដូច្នេះនៅក្នុងសារជូនពរផ្ញើជូនប្រជាពលរដ្ឋខ្មែរនៅក្នុងឱកាសប្រពៃទិវាឯករាជ្យជាតិថ្ងៃទី9ខែវិច្ឆិកាលោកគូបញ្ជាក់ថាសហរដ្ឋអាមេរិករំពឹងថានឹងធ្វើការជាមួយនឹងកម្ពុជានៅពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022ខាងមុខនេះដើម្បីថែរក្សាសន្តិភាពនិងសន្តិសុខតាមរយៈភាពជាអ្នកដឹកនាំរឹងមាំជំវិញការអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងតំបន់ Indo-Pacific រដ្ឋមន្ត្រីការបរទេសអាមេរិករូបនេះក៏រំពឹងដែរថាសហរដ្ឋអាមេរិកនឹងធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងកម្ពុជាដើម្បីកសាងអនាគតឲ្យកាន់តែប្រសើរឡើងវិញចេញពីវិបត្តិនៃជំងឺរាតត្បាតសកល COVID-19 ចាប់តាំងពីរបបលោកហ៊ុនសែនបានបើកយុទ្ធនាការជាប្រព័ន្ធគោះរំលើងប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដើម្បីធានាជាជំនះនៅក្នុងព្រឹត្តិការណ៍បោះឆ្នោតជាតិឆ្នាំ2018រួចមករបបនេះបានងាកទៅពឹងប្រទេសចិនកុម្មុយនីសខ្លាំងជាងពេលណានាទាំងអស់លើពីនេះទៅទៀតក៏មានការសង្ស័យថារបបលោកហ៊ុនសែនបានលួចចុះកងត្រាសម្ងាត់ជាមួយនឹងរបបក្រុងប៉េកាំងអនុញ្ញាតឲ្យយោធាចិនប្រះប្រាស់កំពុងផែកងទ័ពជើងទឹករៀមផ្ដាច់មុខនៅក្នុងរយៈពេលរាប់ទសវត្សរ៍បើទោះបីជារឿងរ៉ាវនេះត្រូវបានរបបលោកហ៊ុនសែនបដិសេធយ៉ាងដាច់អហង្ការជាបន្តបន្ទាប់ក៏ដោយក៏ហេតុការណ៍នេះកំពុងតែធ្វើឲ្យសហគមន៍ជាតិនិងអន្តរជាតិបារម្ភថាកម្ពុជាអាចនឹងងាយបាត់បង់ឯករាជ្យនិងអព្យាក្រឹតរបស់ខ្លួនទៅប្រទេសចិនដែលអាចបង្កជាហានិភ័យនិងអសន្តិសុខដល់ស្ថិរភាពនៅក្នុងតំបន់ទាំងមូលនាពេលអនាគតស្របពេលដែលចិនកំពុងតែបង្កើនមហិច្ឆតានិងឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍សហរដ្ឋអាមេរិកតែងតែទទូចឲ្យរដ្ឋាភិបាលលោកហ៊ុនសែនធានាឲ្យបាននូវឯករាជ្យនិងអព្យាក្រឹតភាពព្រមទាំងស្ដារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញផងបលរនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងខ្ញុំហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្លាថែមទៀតនៅក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើយើងខ្ញុំមានភាពស្វាហាប់មុះមុតជាបន្តទៅទៀតយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកអ្នកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងខ្ញុំនេះកាន់តែមានភាពជោគជ័យបន្ថែមទៀតលោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីធ្វើឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណបានលោកនាងជាទីមេត្រីសកម្មជនការពារព្រៃឈើនិងពលរដ្ឋប្រតិកម្មទៅនឹងប្រសាសន៍របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលទម្លាក់កំហុសទៅលើប្រជាពលរដ្ឋថានាំគ្នាទៅកាប់ឈើដើម្បីសង់ផ្ទះបណ្ដាលឲ្យបាត់បង់ព្រៃឈើលោកហ៊ុនសែនព្រមានថានឹងរុះរើផ្ទះរបស់ប្រជាពលរដ្ឋទាំងអស់ដែលសង់ក្រោយឆ្នាំ1979ដើម្បីប្រមូលឈើដែលបាត់បង់ទាំងអស់នោះមកវិញបាទលោកជីវិតារាយការណ៍ជំនាញព័ត៌មាននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្ដីបន្ទោសពលរដ្ឋនិងអ្នករិះគន់លោករឿងបាត់បង់ព្រៃឈើថានាំគ្នាទៅទិញឈើដើម្បីសង់ផ្ទះលើកទឹកចិត្តឲ្យមានការកាប់បំផ្លាញព្រៃឈើហើយបែរជានាំគ្នាមកទម្លាក់កំហុសលើលោកទៅវិញលោកគម្រាមរុះរើផ្ទះសម្បែងទាំងអស់ដែលបានសាងសង់ឡើងពីឈើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងបែបនេះក្នុងពិធីសម្ពោធអគារទីស្តីការក្រសួងរៀបចំដែនដីក្នុងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី8វិច្ឆិកាកាប់អស់ឈើខ្ញុំតាបានអូខេឥឡូវដើម្បីប្រមូលឈើមកវិញវាយកំទេចផ្ទះចោលទាំងអស់អាណាកោសាងក្រោយឆ្នាំ79វាយយកទាំងអស់ព្រោះឈើវានៅក្នុងផ្ទះអ្នកទាំងនោះទ្វារបង្អួចស្អីស្អីនោះនៅក្នុងផ្ទះហ្នឹងមរណៈមរណៈនាំគ្នាជេរតហ៊ុនសែនអស់ឈើបដាល់គេកាប់ឈើវាអាណាបដាល់ទេប៉ុន្តែវាឈើនៅគេត្រូវកាប់អានេះកាប់តិចទៅអានោះកាប់តិចទៅអាណាកាប់ធ្វើអស់ដុតផងអាណាកាប់ធ្វើខ្ជូងផងរឿងរ៉ាវវាច្រើនណាស់ណាសកម្មជនការពារព្រៃឈើនិងពលរដ្ឋចាត់ទុកការលើកឡើងបែបនេះជាការមិនទទួលស្គាល់ការពិតនិងខ្វះការទទួលខុសត្រូវប្រជាពលរដ្ឋរស់នៅខេត្តមណ្ឌលគិរីលោកស្រីតេសស្រីនិចមិនយល់ស្របចំពោះការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេលោកស្រីថាការនាំឈើទៅលក់នៅប្រទេសវៀតណាមគឺជាប្រភពចម្បងមួយនាំឲ្យបាត់បង់ព្រៃឈើព្រោះប្រទេសនេះបានជះលុយជាច្រើនដើម្បីប្រមូលទិញឈើពីកម្ពុជាជាច្រើនឆ្នាំមកហើយលោកស្រីថានៅពេលដែលប្រទេសជិតខាងទទួលទិញឈើពីកម្ពុជាធ្វើឲ្យទីផ្សារឈើហក់ឡើងថ្លៃខ្ពស់បង្កើតឲ្យមានចលនាកាប់ឈើនិងជួញដូរឈើក្នុងទីផ្សារងងឹត
ដែលមានការខົບខិតគ្នាជាប្រព័ន្ធតែឲ្យគាត់ចូលរួមទៅកុំឲ្យចេះតែនិយាយមើលពីចងាយវាអត់សមរម្យវាអត់សមស្របហ្មងការលើកឡើងរបស់គាត់ពង្រឹងសមត្ថភាពឬក៏ពង្រឹងសហគមន៍ដែលគាត់នៅតាមភូមិដែលគាត់យល់ដឹងអំពីច្បាប់ឬក៏ឲ្យគាត់ការពារទាំងអស់គ្នាទៅរងថ្ងៃហ្នឹងយល់ដឹងតែអ្នកខាងក្រៅទេអ្នកភូមិក៏មិនសូវហ៊ានប្រមាណទេណាតែអ្នកដឹងហេតុបំពេញច្បាប់នោះអានោះវាខ្លាំងជាងសហគមន៍ទៀតពលរដ្ឋម្នាក់ទៀតរស់នៅខេត្តស្ទឹងត្រែងលោកថាន់វ៉នចាត់ទុកការលើកឡើងរបស់ថ្នាក់ដឹកនាំរដ្ឋបែបនេះថាគឺជាភាពទាល់ច្រកមួយមិនអាចទប់ស្កាត់បទល្មើសព្រៃឈើបានទើបប្រើលេសឆ្លោយដោះសារកិច្ចពីការទទួលខុសត្រូវលោកបន្ថែមថាមានបញ្ហាមួយចំនួនជាផ្នែកមួយនាំឲ្យព្រៃឈើបាត់បង់គឺមន្ត្រីបម្រើបកជាងបម្រើជាតិហើយឈ្មោះជួញដូរឈើខុសច្បាប់បានចំណាយធនធានជាច្រើនដែលចំណេញច្រើនពីព្រៃឈើទៅទ្រទ្រង់បកកាន់អំណាចហើយគ្មានមន្ត្រីរដ្ឋាភិបាលណាហ៊ានអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវនោះទេសន្តិភាពពលរដ្ឋធ្វើផ្ទះវាមិនអាចអស់ព្រៃបានទេបើវាចេះអស់អស់តាំងពីសង្គមរាស្ត្រនិយមមកចំអាញាធរគ្រប់ជនថ្នាក់ណាល្មមហើយដូចជំនាញគេថាល្មមហើយណាស្រីអានេះដូចគ្នាល្មមហើយរឿងព្រៃឈើនោះទុកឲ្យកូនយើងសាក្រោយឲ្យស្គាល់ថ្នងស្គាល់នាងនួនបានអីក៏ឲ្យស្គាល់ដើមកន្ទ្រឹងខែផងព្រោះសុខស្មៃវាមានសពគ្រប់ណាស់តែបើលោកបំផ្លាញអស់តើប្រជាពលរដ្ឋអ្នកកើតក្រោយកូនចៅយើងមិនស្គាល់ព្រៃឈើចំណែកសមាជិកសហគមន៍បណ្ដាញព្រៃឡង់ខេត្តកំពង់ធំគឺលោកស្រីថៃមើលឃើញថារដ្ឋាភិបាលបានផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចឲ្យក្រុមហ៊ុនឯកជនជាច្រើននៅជុំវិញតំបន់ព្រៃឡង់និងតំបន់ផ្សេងទៀតធ្វើអាជីវកម្មឈើខុសច្បាប់ជាច្រើនឆ្នាំមកហើយលោកថាវត្តមានក្រុមហ៊ុនទាំងនោះនាំឲ្យព្រៃឈើក្នុងដែនការពារនិងក្រៅដែនអភិរក្សវិនិច្ឆ័យហិនហោចដោយសារក្រុមឈ្មួញបានបើកដេប៉ូអាឈើនិងស្តុកឈើក្នុងទីតាំងរបស់ក្រុមហ៊ុនដើម្បីកាប់ឈើខុសច្បាប់ធ្វើអាជីវកម្មតែមន្ត្រីនេះទៅរោគ្នាជាមួយនឹងបាត់ល្មើសដែរបានអស់ព្រៃឈើច្រើនបើអោយព្យាបរត់ទៅកាប់ឈើទៅធ្វើផ្ទះគ្រប់អស់ញោមវាមិនមែនដូចគាត់និយាយទេគាត់ធ្វើបានទៅតាមតំបន់ស្រែចំការដែលគាត់អាចយកបានទេតែអាចឈើក្នុងព្រៃឡង់អាចសួរថាព្យាបរត់ណាចូលបានដូចអាចបាត់ចុងតោនេះថាដាក់តំបន់ព្រៃឡង់គឺតំបន់អភិរក្សអ្នកណាចូលមិនបានសួរថាវាបាត់បង់ដោយសាររាជក៏ដោយសារអ្នកណាមន្ត្រីបឋានកាប់ពីមិនបានឬក៏វាយ៉ាងម៉េចឯសកម្មជនការពារព្រៃឈើលោកហេងស្រស់សង្កេតឃើញថាឈើភៀកច្រើនដែលពលរដ្ឋយកមកធ្វើផ្ទះគឺពួកគាត់ទៅទិញពីឃ្លាំងឈើនៅទីផ្សារដែលមានការបង់ពន្ធត្រឹមត្រូវហើយក៏មានពលរដ្ឋក្រីក្រតិចតួចប៉ុណ្ណោះដែលរស់នៅជាប់តំបន់ព្រៃចូលព្រៃកាប់ឈើដើម្បីសង់ផ្ទះលក្ខណៈគ្រួសារដោយមានការស្នើសុំពីអាជ្ញាធរភូមិឃុំលោកថាអ្នករកស៊ីកាប់បំផ្លាញព្រៃឈើភៀកច្រើនជាក្រុមអ្នកមានអំណាចជាអុកញ៉ាមន្ត្រីយោធានគរបាលជាន់ខ្ពស់នឹងមន្ត្រីកម្ពូលកម្ពូលរបស់រដ្ឋាភិបាលទន្ទឹមនឹងនេះពួកគេទាំងនោះកម្រឃើញសមត្ថកិច្ចអនុវត្តច្បាប់ណាស់បើទោះបីជាមានការជាប់ពាក់ព័ន្ធចំនួនឈើខុសច្បាប់ក្តីហើយប្រសិនបើមានការអនុវត្តច្បាប់លុះត្រាតែមានបទបញ្ជាពីថ្នាក់លើម្ដងម្កាលអ្នកដែលមានងារជាអញ្ញាអ្នកដែលមានអំណាចអ្នកដែលមានលុយហ្នឹងហើយដែលជាអ្នកបំផ្លាញព្រៃឈើនៅក្នុងប្រទេសកម្ពុជាមិនមែនជាវិជ្ជាជីវៈតូចតាចទេបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ចង់ស្ដារនៅមុខមាត់គាត់គួរតែចាត់វិធានការលុបបំបាត់អំពើពុករលួយទៅលើមន្ត្រីទាំងអស់ហ្នឹងហើយទៅចាប់អ្នកដែលរកស៊ីការកាប់បំផ្លាញព្រៃឈើធំៗទាំងអស់ហ្នឹងយកមកដាក់ពន្ធនាគារអានោះទើបអាចរក្សានៅព្រៃឈើបានសកម្មជនការពារព្រៃឈើរូបនេះបន្ថែមថាអំពើពុករលួយនិងការអនុវត្តច្បាប់ធូររលុងគឺជាដើមចមធ្វើឲ្យព្រៃឈើវិនិច្ឆ័យហិនហោចព្រមមន្ត្រីមួយចំនួនបានខុបខិតជាមួយឈ្មួញប្រពុតបាត់ល្មើសព្រៃឈើទើបធ្វើឲ្យវិបត្តិព្រៃឈើគ្មានច្រកចេញក្រៅពីនយោបាយឌៀមដាមចំពោះអ្នករិះគន់រឿងបាត់បង់ព្រៃឈើហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងពីបញ្ហាទឹកលិចក្នុងទីក្រុងភ្នំពេញពេលមានភ្លៀងធ្លាក់ម្ដងលោកអះអាងថាទឹកលិចទីក្រុងពុំមែនមកពីការលុបបង្ធម្មជាតិដើម្បីអភិវឌ្ឍនោះទេប៉ុន្តែលោកថាគឺជាបាតុភូតធម្មជាតិខ្ញុំជីវិតាអាស៊ីសេរីបានលោកអ្នកស្ដាប់ជាទីមេត្រីពីខេត្តព្រះវិហារឯណោះទៅវិញសកម្មជនបរិស្ថាននិងមន្ត្រីអង្គការសង្គមស៊ីវិលទាមទារឲ្យស្ថាប័នអាយកាខេត្តនេះស៊ើបអង្កេតព្រះអាជ្ញារងម្នាក់ដែលជាប់សង្ស័យថាពាក់ព័ន្ធនឹងករណីដឹកជញ្ជូនឈើខុសច្បាប់ការលើកឡើងនេះធ្វើឡើងក្រោយពីអ្នកជំនាញនិងមន្ត្រីសមត្ថកិច្ចខេត្តនេះបានខ្វាត់រថយន្តដឹកឈើខុសច្បាប់មួយគ្រឿងផ្ទុកឈើជាច្រើនម៉ែត្រគីបកាលពីសប្តាហ៍មុននេះបានលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ជំនួយព័ត៌មាននេះសកម្មជនបរិស្ថានមន្ត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋនៅខេត្តព្រះវិហារកំពុងតាមដានពីចំណាត់ការច្បាប់របស់តុលាការខេត្តនេះករណីខាត់ឡានយីដប់មួយគ្រឿងផ្ទុកឈើប្រភេទលេខ1ជាង20ម៉ែត្រគីបដែលសង្ស័យជាប់ពាក់ព័ន្ធនឹងព្រះរាជអាជ្ញារងខេត្តព្រះវិហារគឺលោកវុទ្ធសាវីកាលពីថ្ងៃទី3វិច្ឆិកាកន្លងទៅសមាជិកខេត្តព្រះវិហារបានខាត់ឡានយីដប់ដឹកឈើប្រភេទលេខ1មានតម្លៃជាង 10,000 ដុល្លារ
្រូវមន្ត្រីជំនាញរដ្ឋបាលព្រៃឈើយកមករក្សាទុកនៅទីស្នាក់ការរដ្ឋបាលព្រៃឈើក្នុងស្រុកជាំខ្សាន់រួចហើយប្រជាពលរដ្ឋនៅក្នុងខេត្តព្រះវិហារលោកសេងលៀងប្រាប់វិទ្យុអសិរ័យនៅថ្ងៃទី8វិច្ឆិកាថាក្នុងគ្រាដល់សមាជិកបង្ក្រាបបទល្មើសព្រៃឈើទាំងនេះអ្នកដឹកឈើឈ្មោះឈៀងកុងហៅម៉ៅបានអះអាងនៅចំពោះមុខមន្ត្រីជំនាញថាឡានយីដប់ដឹកឈើនេះជារបស់ព្រះរាជអាជ្ញារងខេត្តព្រះវិហារលោកវុតសាវីលោកបន្តថាឈើទាំងនេះបានដឹកចេញពីតំបន់ក្បាលដំរីនៃដែនចម្រុះសត្វព្រៃឆែបក្នុងស្រុកជាំខ្សានជាប់ព្រំដែនឡាវគេដឹកបាត់នៅព្រៃឈើហ្នឹងឃើញតែចាប់តែឈើដូចមនុស្សដូចគេប្រឡែងអញ្ចឹងណាមនុស្សគេអត់ចាប់បងអញ្ចឹងវិទ្យុអាស៊ីសេរីមិនអាចតាក់ទងព្រះរាជអាជ្ញារងខេត្តព្រះវិហារលោកវុតសាវីនិងអ្នកដឹកឈើលោកឈៀងកុងនៅដើម្បីសួរអំពីបញ្ហានេះបានឡើយទេកាលពីថ្ងៃទី8វិច្ឆិកាប៉ុន្តែព្រះរាជអាជ្ញារងលោកវុតសាវីបានបដិសេធនៅចំពោះមុខសមាជិកពាក់ព័ន្ធថាលោកមិនជាប់ពាក់ព័ន្ធនឹងបទល្មើសព្រៃឈើនេះទេគឺមានគេយកឈ្មោះរបស់លោកទៅប្រើប្រាស់ដើម្បីបន្លាចសមាជិកទោះជាយ៉ាងណាលោកសេងលៀងប្រកាសថាបើសិនជាមានអ្នកដែលរកស៊ីបទល្មើសព្រៃឈើយកឈ្មោះលោកវុតសាវីព្រះរាជអាជ្ញារងរូបនេះទៅប្រើប្រាស់ដូចនេះមែនហេតុអ្វីបានជាលោកមិនមានចំណាត់ការច្បាស់លាស់លើបុគ្គលនោះឈើនឹងឯងគេយកអរែងឈ្មោះព្រះរាជអាជ្ញារងហ្នឹងមកអះអាងគេថាបោះព្រះរាជអាជ្ញាអញ្ចឹងណានៅទេមិនទាន់អនុវត្តបាត់ទៅលើជនអរែងល្មើសដែលយកឈ្មោះលោកព្រះរាជអាជ្ញារងហ្នឹងមកអះអាងនៅឡើយទេតើតើនៅរឿងនេះព្រះរាជអាជ្ញាខេត្តព្រះវិហារលោកទីសវណ្ណថាលបានឆ្លើយតបយ៉ាងខ្លីថាស្ថាប័នអัยការកំពុងស៊ើបអង្កេតរកអ្នកនៅពីក្រោយខ្នងដើម្បីអនុវត្តច្បាប់បន្ទាប់ពីកំណត់អត្តសញ្ញាណជនប្រព្រឹត្តបានមួយចំនួនរួចហើយកំពុងតែរកអាចារ័យនឹងវារត់គេចខ្លួនបន្តែគេស្គាល់ទៅបណ្ដាជាតិវាហើយអាចារ័យផ្ទាល់ដល់ឡើយអានៅក្រោយខ្នងយើងមិនធានរកឃើញដល់ឡើយតើចាប់បានអាដៃដល់ផ្ទាល់បានរកឃើញអានៅក្រោយខ្នងចុងវិញនឹងរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាតហុកលោកប៉ែនម៉ូណាយល់ថាបើសិនជាព្រះអាញារងយកទូនាទីប្រព្រឹត្តបទល្មើសព្រៃឈើគឺជាគំរូអាក្រក់មួយក្នុងសង្គមនិងជាអំពើល្មើសច្បាប់ដែលទាមទារឲ្យតុលាការត្រូវស៊ើបអង្កេតនិងអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់លោកថាតុលាការត្រូវធានាថាជនគ្រប់រូបត្រូវមានភាពស្មើគ្នាចំពោះមុខច្បាប់ស្របតាមការបដិញ្ញាចិត្តរបស់ក្រសួងយុត្តិធម៌ករណីមួយនឹងនៅព្រះវិហារតើតំណាងអัยការអមតាមដំបងខេត្តព្រះវិហារនឹងលោកចាត់ចំមានចំណាត់ការយ៉ាងម៉េចបាទចំពោះឈើនឹងដែលគេសង្ស័យថាជារបស់ព្រះអាជ្ញារងនឹងបាទហើយយើងសង្ឃឹមថាតំណាងអัยការនឹងធ្វើការស្រាវជ្រាវហើយធ្វើការចាប់ចោតប្រកាន់ហើយនឹងចុងចប់យើងឃើញថាមានការបន្តទៀតទោះបាទហើយចំពោះមន្ត្រីវាត្រូវតែមានស្ថានទៅទោះទៀតរីឯសកម្មជនការពារព្រៃឈើលោកហេងឆ្លោះសង្កេតឃើញថាពលរដ្ឋសាមញ្ញដឹកឈើតិចតួចកម្រនឹងកិច្ចផុតពីកណ្ដាប់ដៃរបស់សមាជិកផ្ទុយទៅវិញលោកថាករណីបុគ្គលមានលុយមានអំណាចនិងមន្ត្រីរាជការដែលប្រព្រឹត្តបទល្មើសព្រៃឈើគេកម្រឃើញសមាជិកនឹងតុលាការអនុវត្តតាមច្បាប់ណាស់ពលរដ្ឋដែលតាមដានរឿងនេះឲ្យដឹងថាកិច្ចត្រឹមរសៀលថ្ងៃទី8វិច្ឆិកាសមាជិកនឹងស្ថាប័នអัยការខេត្តព្រះវិហារនៅមិនទាន់ចាប់ខ្លួនជនសង្ស័យដែលពាក់ព័ន្ធនឹងករណីដឹកជញ្ជូនឈើខុសច្បាប់បានឡើយទេពួកគេបានត្រឹមតែចាប់ឡានយីដប់និងវត្ថុតាងមករក្សាទុកតែប៉ុណ្ណោះរីឯឈើដែលចាប់បានមួយចំនួនសមាជិកវោះវែងបញ្ជូនសំណម្រឹងទៅតុលាការហើយឈើលេខមួយល្អល្អមួយចំនួនទៀតមិនឃើញវោះវែងដើម្បីបញ្ជូនទៅតុលាការនោះទេខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនអាស៊ីសេរីបលូននាងជាទីមេត្រីលូននាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះដែរតាមរយៈរលកធារកាសខ្លីឬក៏ Shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ដែលស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទលោកនាងជាទីមេត្រីក្នុងគម្រប់ខួប2ឆ្នាំនៃការប៉ុនប៉ងធ្វើមាតុភូមិនៃវត្តរបស់មន្ត្រីបកប្រឆាំងនៅក្រៅប្រទេសសកម្មជនគណបកសង្គ្រោះជាតិនៅមូលដ្ឋានឯណោះដែលជាអ្នកទស្សនយោបាយធ្លាប់ជាប់ពន្ធនាគារដោយសារតែគ្រប់គ្រងដំណើរមាតុភូមិនៃវត្តនេះនៅតែបញ្ជាក់ចំហនឹងការបដិញ្ញាចិត្តខ្ពស់ថាពួកគាត់នៅតែតស៊ូបដូរផ្ដាច់រងចាំទទួលដំណើរឋានៈដឹកនាំរបស់ខ្លួនដើម្បីវិលមកស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញសកម្មជនគណៈបកសង្គ្រោះជាតិដែលធ្លាប់ជាប់គុក12ខែនឹងត្រូវតុលាការពិន័យជាប្រាក់4លានរៀលឬប្រមាណ1000ដុល្លារអាមេរិក
ដោយសារតែគាំទ្រប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរៀងស៊ីវលចូលស្រុកវិញនោះថ្លែងថាបើទោះបីជាលោករងការធ្វើទុកបុកម្នេញយ៉ាងអយុត្តិធម៌ពីសំណាក់អាជ្ញាធររបបក្រុងភ្នំពេញយ៉ាងណាក្តីក៏លោកមិនបោះបង់ជំហរគាំទ្រថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិវិលមកកម្ពុជាវិញនោះដែរសកម្មជនគណៈបកសង្គ្រោះជាតិនៅមូលដ្ឋាននៃខេត្តកំពង់ចាមលោកគៀវវិសាលប្រាប់វិទ្យុអាស៊ីសេរីថាលោកសំរាំងស៊ីនិងមន្ត្រីគណៈបកសង្គ្រោះជាតិដទៃទៀតដែលតឡាការរបបក្រុងភ្នំពេញផ្ដន់ទោសទាំងអយុត្តិធម៌នោះគឺមិនមែនជាទណ្ឌិតឬក៏ជនក្បត់ជាតិដោយការចោទប្រកាន់នោះឡើយទុយទៅវិញលោកថាលោកសំរាំងស៊ីនិងមន្ត្រីជាន់ខ្ពស់បកប្រឆាំងឯទៀតជាអ្នកស្នេហាជាតិនឹងបានចូលរួមចំណែកយ៉ាងធំធេងនៅក្នុងដំណើរប្រជាធិបតេយ្យនិងការអភិវឌ្ឍសេដ្ឋកិច្ចជាតិតាំងតពីដើមរៀងមកដោយមិនអាចផាត់ចាញ់បាននោះឡើយដូច្នេះលោកនៅតែត្រៀមខ្លួនរួចជាស្រេចដើម្បីទទួលដំណើរវិលត្រឡប់មកមាតុភូមិវិញរបស់មន្ត្រីទាំងនោះឆន្ទៈមនសិការដ៏មកតេរបស់ខ្ញុំគឺខ្ញុំមិនបានបោះបង់ចោលហើយខ្ញុំគ្រប់គ្រងនៅគ្រប់អវ័យដែលលោកប្រធានសំរងស៊ីក្នុងយេសាទក្នុងជាន់ខ្ពស់ដែលនិរទេសនៅក្រៅប្រទេសត្រូវវល់ត្រឡប់ចូលប្រទេសវាជារឿងសំហេតុសំផលដែលថាក្នុងនាមគាត់ជាជនជាតិខ្មែរដើមកំណើតកើតនៅលើដីខ្មែរត្រូវតែមានសិទ្ធិវល់ត្រឡប់មកវិញខ្ញុំនៅតែទទួលគោរពនិងស្វាគមន៍គ្រប់ពេលវេលាដំណើរមាតុភូមិនិវត្តរបស់លោកសំរាំងស៊ីនិងមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិជាច្រើនរូបកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ត្រូវរបបលោកហ៊ុនសែនរារាំងយ៉ាងចាស់ដៃនិងគ្រប់រូបភាពមានទាំងការចល័តទ័ពតាមបណ្ដោយព្រំដែននឹងទីក្រុងភ្នំពេញហាមឃាត់ក្រុមយន្តហោះមិនឲ្យដឹកលោកសំរាំងស៊ីមកកម្ពុជានិងស្នើសុំប្រទេសថៃកុំអនុញ្ញាតឲ្យមានបកប្រឆាំងរូបនេះចូលទឹកដីថៃជាដើមមិនតែប៉ុណ្ណោះរបបលោកហ៊ុនសែនបានបើកយុទ្ធនាការទ្រង់ទ្រាយធំចាប់ខ្លួនសកម្មជនគណបកប្រឆាំងយ៉ាងហោចណាស់ជាង70នាក់ដាក់ពន្ធនាគារនិងចោទប្រកាន់សកម្មជនជាង100នាក់ពីបទរួមគំនិតក្បត់និងញុះញង់ដោយសារតែពួកគាត់គ្រប់គ្រងដំណើរមាតុភូមិនិវត្តន៍នេះលោកហ៊ុនសែនដែលអួតអាងថាលោកមិនខ្លាចវត្តមានលោកសំរងស៊ីនិងធ្លាប់អួតថាលោកស្វាគមន៍ដំណើរវិលមកវិញរបស់លោកសំរងស៊ីតាមច្រកណាក៏បាននោះរហូតមកដល់ពេលនេះតឡាការរបបលោកនៅតែបន្តប្រើប្រាស់សំណុំរឿងព្រឹត្តិការណ៍9វិច្ឆិកាជាហេតុផលដើម្បីចោទប្រកាន់ចាប់ខ្លួននិងផ្ដន់ទាទោសមន្ត្រីនិងសកម្មជនគណបកប្រឆាំងដើម្បីបំបិទសិទ្ធិសេរីភាពនយោបាយរបស់ពួកគាត់ដដែលគិតមកត្រឹមដើមខែវិច្ឆិកាឆ្នាំ2021នេះមានសកម្មជនច្រើនជាង25នាក់ត្រូវបានតឡាការផ្ដន់ទាទោសដាក់ពន្ធនាគារពី5ទៅ7ឆ្នាំស្របពេលដែលសកម្មជនរាប់រយនាក់ផ្សេងទៀតកំពុងតែរងចាំសវនាការសហគមន៍អន្តរជាតិរួមទាំងអង្គការសហប្រជាជាតិផងបានហៅការចាប់ខ្លួនទាំងនេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយសកម្មជនគណបកសង្គ្រោះជាតិមួយរូបទៀតនៅឯខេត្តប្រស័យហនុឯណោះដែលធ្លាប់ជាប់គុក8ខែដោយសារតែបង្ហាញជំហរគាំទ្រដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីដែរថាលោកក៏មិនខុសពីលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់គណបកសង្គ្រោះជាតិជាច្រើនទៀតដែលលះបង់អ្វីៗគ្រប់យ៉ាងដើម្បីសង្គមជាតិមិនមែនដើម្បីប្រយោជន៍ផ្ទាល់ខ្លួននោះទេលោកម៉ៃហុងស្រៀងថាលោករងការធ្វើទុកបុកម្នេញពីរបបក្រុងភ្នំពេញឆ្អែតឆ្អន់ហើយគ្មានអ្វីឡើយដែលលោកត្រូវតក់ស្លុតក្នុងការបន្តគាំទ្របេសកកម្មរបស់គណៈបកសង្គ្រោះជាតិនេះនោះទេលោកថាច្បាស់ណាស់លោកនិងសកម្មជនមូលដ្ឋានឯទៀតនៅតែរំពឹងសង្ឃឹមនិងគាំទ្រដំណើរវិលត្រឡប់មកមាតុប្រទេសវិញរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដើម្បីសង្គ្រោះជាតិនិងស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញខ្ញុំមិនខ្លាចនឹងចាំទទួលគាត់ទេចាត់ទុកថាជាឪពុកម្ដាយខ្ញុំសំរងស៊ីអីហ្នឹងគាត់មិនបានបំផានជាតិបន្តិចខ្ញុំមើលឃើញទង្វើសកម្មភាពហ្នឹងគាត់មិនបានទៅសញ្ញាឲ្យអ្នកនេះកាត់ដីឲ្យទៅអ្នកនោះលក់ព្រៃឈើវាអត់មានឃើញកន្លងមកសំរងស៊ីខ្ញុំឃើញតែគាត់បម្រើផលប្រយោជន៍ពលរដ្ឋបំពេញសេរីភាពឲ្យពលរដ្ឋគាត់មិនបានបំផិតឬធ្វើទុកបុកម្នេញដល់ពលរដ្ឋទេអវត្តមានរបស់មន្ត្រីបកប្រឆាំងនៅក្នុងសង្វៀននយោបាយកម្ពុជាបានអូសបន្លាយអស់រយៈពេលជិត4ឆ្នាំមកហើយចាប់តាំងតែពីរបបក្រុងភ្នំពេញបានរំលាយគណៈបកសង្គ្រោះជាតិនិងហាមឃាត់សិទ្ធិនយោបាយមន្ត្រីជាន់ខ្ពស់ដែលជាក្បាលម៉ាស៊ីនដឹកនាំរបស់គណៈបកនេះចំនួន118រូបកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017មិនតែប៉ុណ្ណោះរបបនេះបន្តធ្វើទុកបុកម្នេញមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងឥតស្រាកស្រានជាលទ្ធផលដោយសារតែការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរនេះសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មកម្ពុជាជុំទឹះសហរដ្ឋអាមេរិកកាត់ផ្តាច់ជំនួយទាំងស្រុងដែលធ្លាប់ផ្តល់ដល់រដ្ឋាភិបាលកម្ពុជាទុកតែជំនួយមនុស្សធម៌តំណាងរាស្ត្រអាមេរិកធ្វើច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែននិងស្នើឲ្យពិចារណាដកប្រព័ន្ធការអនុគ្រោះពន្ធទូទៅឬក៏ GSP ពីកម្ពុជាថែមទៀតផងនៅក្នុងសេចក្តីស្នើច្បាប់នោះមានចំណុចមួយដែលនិយាយអំពីការស្នើឲ្យរបបក្រុងភ្នំពេញបញ្ឈប់ការរារាំង
មិនអោយលោកសំរងស៊ីវិលត្រឡប់ទៅប្រទេសកម្ពុជាវិញនោះដែរចំណែកឯសហភាពអឺរ៉ុបឯណោះវិញពួកគេបានដកប្រព័ន្ធការអនុគ្រោះពន្ធ EBA 20% ស្មើនឹងទឹកប្រាក់ជាង$1,100,000អាមេរិកអ្នកសិក្សានិងក្រុមមើលការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយផងថាកម្ពុជាខាតបង់ប្រយោជន៍ជាតិច្រើនណាស់តាំងតែពីរំលាយគណៈបក្សសង្គ្រោះជាតិលោកបណ្ឌិតសេងសេរីថ្លែងនៅក្នុងការផ្សាយរបស់វិទ្យុអាស៊ីសេរីកាលពីរាត្រីថ្ងៃទី6ខែវិច្ឆិកាថាវត្តមានរបស់មន្ត្រីគណៈបក្សសង្គ្រោះជាតិនៅក្នុងប្រទេសកម្ពុជាដើម្បីចូលរួមប្រឡូកនៅក្នុងឆាកនយោបាយពិតជាមានសារៈសំខាន់យ៉ាងហើយណាក៏បានត្រឡប់មកចូលក្នុងខ្សែសាវៀននយោបាយឡើងវិញដែរជាជាងនៅក្រៅសាវៀនហើយកន្លងមកយើងឃើញថានៅពេលដែលអវត្តមានរបស់អ្នកតស៊ូឬក៏អ្នកដែលប្រឆាំងហ្នឹងគឺយើងឃើញមានបញ្ហាសង្គមកើតឡើងច្រើនណាស់ដែលវាជាក្តីបារម្ភរបស់ពលរដ្ឋដូច្នេះគួរតែមានវត្តមានរបស់គណៈបកប្រឆាំងឡើងវិញបើទោះបីជាយ៉ាងនេះក្តីវត្តមានរបស់មន្ត្រីគណៈបកប្រឆាំងឡើងវិញនេះអាចកើតមានទៅបានទាល់តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដកបំរាមទាំងអស់ដែលលោកបានហាមមន្ត្រីបកប្រឆាំងមិនឲ្យចូលស្រុកវិញនោះក៏ជាសំណូមពររបស់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែរជាការរំលឹកខួប2ឆ្នាំនៃឆន្ទៈនឹងការបដិញ្ញាវិលត្រឡប់ទៅប្រទេសកម្ពុជាវិញនេះលោកសំរងស៊ីកាលពីថ្ងៃទី5ខែវិច្ឆិកានៅតែបញ្ជាក់ជំហរថាលោកនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញភ្លាមឲ្យតែលោកហ៊ុនសែនដកបំរាមទាំងនោះចេញឲ្យអស់លោកថាលោកចង់ឃើញលោកហ៊ុនសែនមានភាពក្លាហានដោយលើកបំរាមដែលហាមក្រុមហ៊ុនអាកាសចរមិនឲ្យដឹកលោកទៅប្រទេសកម្ពុជាហើយដកសំណើដោយសមរដ្ឋាភិបាលថៃឲ្យហាមឃាត់មិនឲ្យលោកធ្វើដំណើរតាមផ្លូវគោកពីប្រទេសថៃមកប្រទេសកម្ពុជានោះចេញដែរលោកសំរងស៊ីបន្ថែមថាបើលោកហ៊ុនសែនបញ្ឈប់ការទប់ស្កាត់មាតុភូមិនិវត្តរបស់លោកហើយអនុញ្ញាតឲ្យអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិមកទទួលលោកដោយសេរីដោយពួកគេបានធ្វើនៅពេលមាតុភូមិនិវត្តចុងក្រោយរបស់លោកកាលពីថ្ងៃទី19ខែកក្កដាឆ្នាំ2013នោះលោកនឹងទៅដល់ប្រទេសកម្ពុជាភ្លាមមួយរំពេចហើយសុកចិត្តឲ្យរដ្ឋអំណាចចាប់និងយកលោកទៅដាក់ពន្ធនាគារបច្ចុប្បន្នអេសរ៉ៃមិនទាន់អាចសុំការបំភ្លឺពីប្រធានអង្គភាពអ្នកណែនាំពីរដ្ឋាភិបាលលោកផៃសិផានជុំរឿងដកបំរាមនេះបាននៅឡើយទេក៏ប៉ុន្តែអ្នកណែនាំពីគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថាការបិទផ្លូវមន្ត្រីបកប្រឆាំងមិនឲ្យវិលចូលស្រុកវិញនោះគឺដោយសារតែរដ្ឋាភិបាលចាត់ទុកអ្នកទាំងនោះថាជាក្រុមខុសច្បាប់និងថាបើក្រុមបកប្រឆាំងចូលស្រុកសង្គមខ្មែរនឹងខ្វះសេចក្តីសុខសន្តិភាពនិងភាពសុខដុមរមនានឹងគ្នាគឺថាមិនបាច់ឲ្យចូលមិនខ្វល់ទេឲ្យអ្នកឯងនៅក្រៅប្រទេសរហូតទៅទឹះងាប់ទៅអានេះនិយាយស្រួលស្ដាប់ផ្ទុយពីការអះអាងរបស់អ្នកនាំពាក្យរបស់បកកណ្ដាលអំណាចមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលកំពុងតែរស់នៅនិរទេសខ្លួននៅឯក្រៅប្រទេសថាការផាត់ចែងគណៈបកសង្គ្រោះជាតិនឹងធ្វើទុកបុកម្នេញសកម្មជននិងមន្ត្រីបកនេះឥតស្រាកស្រានឯនោះទៅវិញទេដែលធ្វើឲ្យកម្ពុជាខ្វះភាពសុខដុមរមនានឹងគ្នានោះអនុប្រធានគណៈបកសង្គ្រោះជាតិអ្នកស្រីមូសុកហួរថាអ្នកស្រីសង្ឃឹមលើការបដិញ្ញានិងតស៊ូរបស់សកម្មជននិងមន្ត្រីគណៈបកនេះនៅគ្រប់ទិសទីដែលនៅតែបន្តសកម្មភាពរបស់ខ្លួនធ្វើយ៉ាងណាតស៊ូមតិដើម្បីឈានទៅរកការវិលត្រឡប់ទៅប្រទេសកម្ពុជាវិញដើម្បីស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញយើងនៅតែមានជំហានទៅមុខការឈឺចាប់ទាំងឡាយយើងមិនអាចយកមកគិតថាជាការបរាជ័យទេពីណាគេដាក់យើងចូលពន្ធនាគារយើងឃើញថាអ្នកចេញមកវិញឃើញគាត់ថាគាត់នឹងបន្តទៅទៀតគាត់មិនដែលបញ្ចប់នឹងការតស៊ូរបស់គាត់ទេហើយសូមផ្ញើសារជូនទៅអ្នកដែលបដិការថាប្រលឹងបេះដូងឈាមអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យឈ្នះជានិច្ចចុងក្រោយប្រជាធិបតេយ្យជាអ្នកឈ្នះបាទទូបីជារបបក្រុងភ្នំពេញបានដាក់បំរាមនឹងធ្វើច្បាប់ជាហូហែដើម្បីផ្ដាច់ដង្ហើមគណៈបក្សសង្គ្រោះជាតិក៏របបនេះនៅតែមិនទុកចិត្តខ្លួនឯងរហូតដល់ពេលថ្មីៗនេះបាននាំគ្នាធ្វើច្បាប់កំណត់សញ្ជាតិតែមួយដើម្បីរៀបរៀងកុំឲ្យលោកសំរងស៊ីអាចធ្វើជានាយករដ្ឋមន្ត្រីបានក៏ប៉ុន្តែសកម្មជនមូលដ្ឋានរបស់គណៈបក្សនេះនៅតែជឿជាក់ថាលោកសំរងស៊ីនៅតែអាចធ្វើជានាយករដ្ឋមន្ត្រីដោយលាសញ្ជាតិបារាំងជាងនេះទៅទៀតពួកគាត់សង្ឃឹមថាសម្ពាធនឹងទណ្ឌកម្មពីសហគមន៍អន្តរជាតិដែលកំពុងតែមានជាបន្តបន្ទាប់នឹងអាចធ្វើឲ្យរបបក្រុងភ្នំពេញគ្មានជម្រើសអ្វីក្រៅពីបន្ធូរបន្ថយស្ថានភាពនយោបាយដោយងាកមករកការចរចានិងការផ្សះផ្សាជាតិដើម្បីស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញបាទវិភាគបលលនអ្នកស្ដាប់ជាទីមេត្រីលោកហ៊ុនសែនដែលកំពុងតែកាន់អំណាចនៅកម្ពុជាបានងាកទៅខាងចិនកាន់តែខ្លាំងឡើងខ្លាំងឡើងស្របពេលដែលរបបនេះកំពុងតែប្រឈមនឹងការដាក់សម្ពាធនឹងទណ្ឌកម្មពីប្រទេសលោកខាងលិចមានជាអាតសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យជាដើម
របបលោកហ៊ុនសែនតែងតែបង្ហាញមោទនភាពចំពោះទំនាក់ទំនងស្អិតរមួតរវាងកម្ពុជានិងចិនដែលហាក់ជាការឌឺដងដល់ប្រទេសលោកខាងលិចដែលកំពុងតែដាក់គំនាបដល់របបនេះឲ្យងាកមកដើរតាមគន្លងប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញក៏ប៉ុន្តែសំណួរដ៏សំខាន់មួយដែលគេឯងតែងតែចោទសួរនោះថាតើចិនដែលលោកហ៊ុនសែនកំពុងតែពឹងផ្អែកខ្លាំងបំផុតនោះអាចនៅឈរជាបង្អែកការពីរបបលោកហ៊ុនសែនបានរឹងមាំជារៀងរហូតមែនដែរឬទេសំលូនណានងស្ដាប់បទវិភាគអំពីរឿងនេះរបស់លោកជុនច័ន្ទបុត្រដូចតទៅសម្ពាធថ្មីថ្មីដែលប្រទេសប្រជាធិបតេយ្យធំធំរួមមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានដាក់មកលើប្រទេសកម្ពុជាគឺកើតឡើងក្រោយពីរបបលោកហ៊ុនសែនបានបំផ្លាញចោលនូវក្តីស្រមៃរបស់ពលរដ្ឋខ្មែរដែលចង់ឃើញកម្ពុជាដើរលើគន្លងមួយឆ្ពោះទៅកាន់លទ្ធិប្រជាធិបតេយ្យដ៏ពិតប្រាកដលោកហ៊ុនសែនបានរំលាយចោលគណៈបក្សសង្គ្រោះជាតិដែលជាបកប្រឆាំងដ៏មានឥទ្ធិពលបំផុតអាចតទល់នឹងគណៈបក្សប្រជាជនកម្ពុជារបស់លោកហ៊ុនសែនលោកហ៊ុនសែនបានធ្វើទុកបុកម្នេញអ្នកនយោបាយបកប្រឆាំងគៀបសង្កត់លើអង្គការសង្គមស៊ីវិលនិងអន្តរជាតិចាប់ខ្លួនអ្នកកសែតមេដឹកនាំសហជីពសកម្មជនសង្គមនិងបរិស្ថានដាក់គុកឥតស្រាកស្រានទោះជាយ៉ាងណាទង្វើរបស់លោកហ៊ុនសែនមិនបានធ្វើឲ្យប្រទេសប្រជាធិបតេយ្យធំធំឈរអោបដៃមើលនោះឡើយសហភាពអឺរ៉ុបបានឆ្លើយតបជាបឋមដោយដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចំនួន 20% ពីកម្ពុជាសហរដ្ឋអាមេរិកក៏នៅមិនទាន់ពិចារណាផ្តល់ប្រព័ន្ធអនុគ្រោះពន្ធ GSP ជាថ្មីទៀតដល់កម្ពុជានៅឡើយក្នុងពេលជាមួយគ្នានេះសហរដ្ឋអាមេរិកក៏កំពុងតែចាត់វិធានការជាហូរហែដើម្បីដាក់សម្ពាធលើរបបលោកហ៊ុនសែនដោយបង្កើតច្បាប់ដាក់ទណ្ឌកម្មលើរបបនេះចំណាត់ការរបស់អាមេរិកនៅពេលនេះគឺអាមេរិកព្យាយាមវាយឲ្យចំប្រព័ន្ធគ្រប់គ្រងរបស់លោកហ៊ុនសែនតែម្ដងដោយដាក់ទណ្ឌកម្មទៅលើលោកហ៊ុនសែននិងក្រុមមន្ត្រីក្រក្រកកាន់អំណាចកំពូលកំពូលនៅក្នុងជួររដ្ឋាភិបាលទាហានប៉ូលីស PM ព្រមទាំងកូនកូនរបស់លោកហ៊ុនសែនដែលមានកេរ្តិ៍ឈ្មោះមិនល្អក្នុងការប្រព្រឹត្តអំពើពុករលួយនិងរំលោភសិទ្ធិពលរដ្ឋខ្លួនឯងជាដើមក្រុមលោកហ៊ុនសែននិងដៃជើងរបស់លោកអាចប្រឈមនឹងការបង្កកទ្រព្យសម្បត្តិដែលមាននៅសហរដ្ឋអាមេរិកនិងនៅប្រទេសប្រជាធិបតេយ្យដទៃទៀតនៅលើពិភពលោកនិងមិនមានសិទ្ធិចូលមកជន់ទឹកដីប្រទេសមហាអំណាចមួយនេះឡើយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមានបំណងបង្ខំឲ្យរបបលោកហ៊ុនសែនស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកបញ្ឈប់សកម្មភាពរំលោភសិទ្ធិមនុស្សនិងត្រូវឈរលើគោលការណ៍អព្យាក្រឹតចំពោះគោលនយោបាយការបរទេសរបស់ខ្លួនដោយមានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជានិងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអ្នកតាមដានស្ថានភាពនយោបាយនិងសង្គមកម្ពុជាខ្លះយល់ថាទណ្ឌកម្មរបស់អាមេរិកអាចវាយទម្លុះប្រព័ន្ធគ្រប់គ្រងបែបមេកន្ទ្រាញរបស់លោកហ៊ុនសែនហើយអាចធ្វើឲ្យរបបដឹកនាំបច្ចុប្បន្នរង្គោះរង្គើប្រសិនជាបន្តដឹកនាំតាមរបៀបដូចបច្ចុប្បន្ននៅពេលដែលសម្ពាធនិងទណ្ឌកម្មរបស់ប្រទេសប្រជាធិបតេយ្យកំពុងតែមានសន្ទុះខ្លាំងទៅលើរបបលោកហ៊ុនសែនលោកហ៊ុនសែនក៏កាន់តែស្រវាសទិញរត់ទៅពឹងចិនឲ្យជួយរឿងរត់ទៅពឹងចិនឲ្យជួយនេះមិនមែនជារឿងថ្មីថ្មោងសម្រាប់លោកហ៊ុនសែននោះទេក៏ប៉ុន្តែអ្វីដែលថ្មីនៅក្នុងពេលនេះនៅត្រង់ថាលោកហ៊ុនសែនបានសារភាពដោយឥតលាក់លៀមតែម្ដងថាបើមិនឲ្យលោកទៅពឹងចិនតើឲ្យលោកទៅពឹងអ្នកណាទៅវិញលោកហ៊ុនសែនស្នើចិនបង្កើនការនាំទំនិញកម្ពុជាចូលប្រទេសចិនបង្កើនអ្នកវិនិយោគចិននៅកម្ពុជាលើកទឹកចិត្តអ្នកទេសចរចិនឲ្យចូលស្រុកខ្មែរឲ្យបានច្រើនស្នើសុំជំនួយចិនពីសង្គមគ្រប់ជំនួបជាមួយចិននិងអន្តរអន្តរជាតិបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីហៅកាត់ថា FTA ជាមួយចិនដែលជាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដំបូងបង្អស់របស់កម្ពុជាជាមួយបរទេសនិយាយពីចិនឯនោះវិញចិនក៏បានខិតខំស្អំចិត្តលោកហ៊ុនសែនបានយ៉ាងល្អភាគតិចណាស់ដែលចិនបានច្រានចោលសំណើរបស់លោកហ៊ុនសែនក្នុងវិស័យនយោបាយនិងការទូតគេឃើញចិនចេញមុខគាំទ្ររបបលោកហ៊ុនសែនក្នុងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មចិនបានចេញមុខសន្យាជួយរបបលោកហ៊ុនសែនទប់ទល់នឹងទណ្ឌកម្មដែលដាក់ដោយប្រទេសលោកខាងលិចទៀតផងពិតណាស់ដោយសារតែអាងមានចិនចាំជួយពីក្រៅនេះហើយទើបគេឃើញលោកហ៊ុនសែនតែងតែទៅត្រកទៅរកចិនពេលខ្លះទៅទាំងបញ្ច្រាស់ទឹះនិងតែងតែសម្ដែងឲ្យគេឯងឃើញថាចិនគឺជាបង្អែករឹងមាំតែមួយគត់ដែលអាចការពាររបបលោកបានក្រៅតែពីបង្ហាញភាពលំអៀងអួតសរសើរលួងលោមយកចិត្តចិនគេសង្កេតឃើញថាលោកហ៊ុនសែនក៏តែងតែបានផ្គើនឹងឌឺដងប្រទេសលោកខាងលិចវិញដែរដោយធ្វើទុកបុកម្នេញគៀបសង្កត់លើក្រុមប្រឆាំងនិងសកម្មជនដែលឈឺឆ្អាលបញ្ហាសង្គមនៅពេលមានការរិះគន់ឬសម្ពាធពីលោកខាងលិចម្ដងម្ដងលោកហ៊ុនសែនធ្លាប់បានប្រកាសថាសម្ពាធលើលោកកាន់តែខ្លាំងលោកនឹងរុញក្រុមប្រឆាំងឲ្យកាន់រលាយកាន់តែឆាប់ជាការពិតណាស់បើគ្មានបង្អែកចិនទេរបបលោកហ៊ុនសែនប្រហែលជាមិនហ៊ានផ្គឿនដល់ថ្នាក់នេះឡើយក៏ប៉ុន្តែសំណួរសំខាន់មួយនៅត្រង់ថាតើចិនអាចស្ថិតនៅក្នុងស្ថានភាពរឹងមាំដើម្បីឈរជាបង្អែកឲ្យលោកហ៊ុនសែននៅពេលនេះនឹងទៅថ្ងៃមុខបានដែរឬយ៉ាងណាប្រការដែលគេមិនអាចប្រកែកបាននោះ
ក្នុងរយៈពេលជាង40ឆ្នាំចុងក្រោយនេះចិនគឺជាមហាអំណាចកំពុងរះឡើងយ៉ាងឆាប់រហ័សនៅក្នុងតំបន់និងអន្តរជាតិទាំងក្នុងវិស័យនយោបាយសេដ្ឋកិច្ចយោធានិងបច្ចេកទេសការរីកចម្រើនរបស់ចិនកំពុងធ្វើឲ្យឥទ្ធិពលរបស់មហាអំណាចអាស៊ីមួយនេះរីកសាយភាយនិងគ្របដណ្ដប់ទៅលើប្រទេសមួយចំនួននៅលើពិភពលោកជាពិសេសទៅលើប្រទេសក្រីក្រកំពុងអភិវឌ្ឍនិងប្រទេសខ្លះដែលមានមេដឹកនាំជាមនុស្សផ្ដាច់ការប្រព្រឹត្តអំពើពុករលួយទោះបីជាយ៉ាងណាក៏ដោយក្នុងពេលដែលចិនកំពុងរះឡើងយ៉ាងត្រចះត្រចង់គួរជាទីបង្អែករបស់មេដឹកនាំផ្ដាច់ការមួយចំនួននោះចិនក៏ត្រូវបានគេមើលឃើញថាកំពុងប្រឈមនឹងបញ្ហាស្មុគស្មាញជាច្រើនដែលអាចរារាំងមហាអំណាចថ្មីមួយនេះមិនឲ្យសម្រេចមហិច្ឆតាលឿនរហ័សរបស់ខ្លួនរហូតដល់មានអ្នកជំនាញខ្លះអះអាងថាចិនកំពុងអស់ពេលសម្រាប់លិចត្រដែតឡើងបន្តទៅទៀតហើយនៅក្នុងអត្ថបទដែលមានចំណងជើងថា The End of China's Rise ឬអវសាននៃការរះឡើងរបស់ចិនចេញផ្សាយដោយទស្សនវិស័យមួយឈ្មោះ Foreign Affairs អ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនិងកិច្ចការអន្តរជាតិពីររូបគឺលោក Michael Buckley និង Hal Brand បានវាយតម្លៃថាក្រុងប៉េកាំងកំពុងអស់ពេលឈោងចាប់សុបិនគ្រប់គ្រងពិភពលោកហើយលោកទាំងពីរក៏សម្គាល់ថាការដែលចិនកំពុងអន្ទះអន្ទែងខំស្ទុះរុញខ្លួនឯងយ៉ាងគំហុកបែបនេះក៏ដោយសារតែចិនជិតអស់ពេលក្នុងការរីកចម្រើនតទៅទៀតហើយហើយក្រុងប៉េកាំងក៏កំពុងតែព្យាយាមលាក់កំបាំងពីភាពភ័យស្រួយធ្ងន់ធ្ងរជាច្រើនរបស់ខ្លួនពួកគេអះអាងថារដ្ឋាភិបាលចិនកំពុងតែលាក់កំបាំងអំពីការធ្លាក់ចុះសេដ្ឋកិច្ចធ្ងន់ធ្ងរប្រទេសចិនកំពុងទទួលរងនូវផលប៉ះពាល់យ៉ាងដំណំដោយសារតែមិនមានប្រភពធនធានធម្មជាតិគ្រប់គ្រាន់ព្រមទាំងកំពុងប្រឈមមុខនឹងបញ្ហាប្រជាសាស្ត្រធ្ងន់ធ្ងរមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រចិនដោយសារតែការបាត់បង់នូវចំនួនមនុស្សពេញកម្លាំងធ្វើការនិងការកើនឡើងយ៉ាងគំហុកនៃចំនួនមនុស្សចាស់ដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សន្ទុះកំណើនសេដ្ឋកិច្ចបន្ថែមពីលើនេះចិនក៏កំពុងតែបាត់បង់នូវទំនុកចិត្តនឹងការស្វាគមន៍របស់ពិភពលោកដែលជាកត្តារួមចំណែកទាញឲ្យចិនដើរយឺតលោក Michael Buckley និងលោក Hal Brand អះអាងបន្តថាចិនកំពុងតែបាត់បង់ធនធានធម្មជាតិជាច្រើនទន្លេចំនួនពាក់កណ្ដាលនៅក្នុងប្រទេសចិនត្រូវបាត់បង់ពលរដ្ឋចិនកំពុងរងផលប៉ះពាល់ដោយសារការបំពុលបរិស្ថានចិនកំពុងបានក្លាយជាប្រទេសនាំចូលថាមពលច្រើនជាងគេនៅលើពិភពលោកចិនក៏កំពុងតែប្រឈមនឹងបញ្ហាអសន្តិសុខស្បៀងកសិករចិនបាត់បង់ដីស្រែចម្ការដែលបានធ្វើឲ្យប្រទេសនេះក្លាយជាប្រទេសដែលនាំចូលផលិតផលកសិកម្មច្រើនជាងគេបង្អស់នៅលើពិភពលោកនាពេលបច្ចុប្បន្ននេះក្នុងពេលជាមួយគ្នានេះចិនក៏កំពុងបាត់បង់ធនធានមនុស្សដែលជាកម្លាំងពលកម្មសកម្មជាច្រើនដោយសារគោលនយោបាយកូនមួយរបស់ចិនអ្នកជំនាញថាក្នុងចន្លោះឆ្នាំ2020ដល់ឆ្នាំ2035ប្រទេសចិននឹងបាត់បង់មនុស្សពេញកម្លាំងធ្វើការប្រមាណ70លាននាក់និងទទួលបានមកវិញនៅមនុស្សវ័យចំណាស់មិនអាចធ្វើការបានចំនួន130លាននាក់ហើយនៅចន្លោះពីឆ្នាំ2035ដល់ឆ្នាំ2050ប្រទេសចិននឹងបាត់បង់មនុស្សពេញកម្លាំងធ្វើការចំនួន105លាននាក់បន្ថែមទៀតនិងបង្កើនឡើងនៅមនុស្សវ័យចំណាស់មិនអាចធ្វើការបានចំនួន64លាននាក់បន្ថែមទៀតលើសពីនេះការដឹកនាំបែបផ្ដាច់ការនៅប្រទេសចិនក៏កំពុងទាញបង្អាក់ការលូតលាស់របស់ប្រទេសនេះក្រុមហ៊ុនសហគ្រាសឯកជនមិនសូវត្រូវបានរដ្ឋអំណាចចិនយកចិត្តទុកដាក់លើកទឹកចិត្តនោះឡើយពួកគេជួបប្រទះនឹងការខ្វះខាតមូលធនគណៈដែលសហគ្រាសគ្រប់គ្រងដោយរដ្ឋទទួលបានប្រមាណ 80% នៃកម្ចីនឹងការឧបត្ថម្ភរបស់រដ្ឋបន្ថែមពីលើនេះភាពដឹកនាំបែបផ្ដាច់ការរបស់អ្នកនយោបាយចិនក៏កំពុងតែធ្វើឲ្យចិនបាត់បង់នឹងការគ្រប់គ្រងរបស់ពិភពលោកជាក់ស្ដែងប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់ខ្លាំងភាគច្រើនមិនទទួលយកឡើយនៅប្រព័ន្ធបច្ចេកវិទ្យារបស់ចិនអ្នកជំនាញសន្និដ្ឋានថាភាពលូតលាស់របស់ចិនក្នុងរយៈពេល40ឆ្នាំកំពុងដល់ទីបញ្ចប់ហើយពួកគេថាចិនកំពុងតែប្រឈមនឹងបញ្ហាធំធំចំនួន2នោះគឺការធ្លាក់ចុះនៃកំណើនសេដ្ឋកិច្ចនិងការឡោមព័ទ្ធផ្នែកយុទ្ធសាស្ត្រទាំងពីសំណាក់ក្រុមប្រទេសនៅក្នុងតំបន់ដែលកំពុងមានចំនួនជាមួយចិននៅសមុទ្រចិនខាងត្បូងទាំងពីសំណាក់ប្រទេសផ្សេងផ្សេងទៀតដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងតំបន់និយាយបែបផ្សេងចិនកំពុងបង្កើតឲ្យមានសត្រូវនៅជុំវិញខ្លួនដូច្នេះទើបគេមើលឃើញថាមានការបង្កើតឡើងនៅក្រុមប្រទេសសម្ព័ន្ធមិត្តនៅក្នុងតំបន់ Indo-Pacific ដើម្បីទប់ទល់នឹងឥទ្ធិពលរបស់ចិនអ្នកជំនាញមើលឃើញថាប្រហែលដោយសារប្រទេសខ្លះបានមើលឃើញពីភាពកំសោយនិងភាពភ័យស្រួយរបស់ចិនទាំងអស់នេះហើយទើបពួកគេហ៊ានងើបឡើងតតាំងប្រឆាំងមហិច្ឆតារបស់ចិនក្នុងនោះក៏មានកោះតៃវ៉ាន់ដែលចិនធ្លាប់ប្រកាសជាច្រើនលើកច្រើនសារថានឹងប្រើកម្លាំងទ័ពដើម្បីវាយកោះនេះប្រសិនបើកោះតៃវ៉ាន់ហ៊ានប្រកាសឯករាជ្យផ្ដាច់ចេញពីចិនប្រសិនបើចិនកំពុងមានបញ្ហាស្មុគស្មាញជាច្រើនដោយការអះអាងរបស់អ្នកជំនាញមែននោះចិនប្រហែលជាពិបាកធ្វើជាបង្អែករឿងមួយរបស់មេដឹកនាំផ្ដាច់ការដែលមិនគោរពសិទ្ធិមនុស្ស
នៅលើពិភពលោកបានយូរអង្វែងនោះឡើយប្រសិនបើមេដឹកនាំទាំងអស់នោះត្រូវបានប្រទេសប្រជាធិបតេយ្យធំធំដាក់សម្ពាធឬដាក់ទណ្ឌកម្មធ្ងន់ធ្ងរដល់របបរបស់ពួកគេក្នុងនោះក៏អាចមានរបបដឹកនាំរបស់លោកហ៊ុនសែនដែរមែនទែនទៅសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមិនទាន់បានដាក់សម្ពាធធ្ងន់ធ្ងរលើរបបលោកហ៊ុនសែននៅឡើយទេសហភាពអឺរ៉ុបទើបតែបានដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ប៉ុណ្ណោះពីកម្ពុជាក៏ប៉ុន្តែការដកប្រព័ន្ធអនុគ្រោះពន្ធត្រឹម 20% នេះក៏បានធ្វើឲ្យរបបលោកហ៊ុនសែនខ្វល់ខ្វាយមិនតិចឡើយបើមិនដូច្នោះទេម្លេះលោកហ៊ុនសែនមិនរត់ទៅពឹងចិនឲ្យជួយបើកចំហទីផ្សារសម្រាប់ទំនិញកម្ពុជានោះឡើយជាការពិតណាស់ប្រសិនបើលោកហ៊ុនសែនមិនបំផ្លាញប្រជាធិបតេយ្យមិនកំទេចគណៈបកប្រឆាំងមិនរំលោភសិទ្ធិមនុស្សនោះទេកម្ពុជាក៏មិនបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ពីសហភាពអឺរ៉ុបហើយអាមេរិកក៏គ្មានផែនការដាក់ទណ្ឌកម្មលើលោកហ៊ុនសែនសមាជិកគ្រួសាររបស់លោកនិងមន្ត្រីរបបលោកនោះដែរមកដល់ត្រង់នេះប្រហែលជាគេអាចនិយាយបានថាប្រសិនបើលោកហ៊ុនសែនកែប្រែអេរីយ៉ាបត់ដោយស្ដារប្រជាធិបតេយ្យឲ្យរស់ឡើងវិញគោរពសិទ្ធិមនុស្សឲ្យបានត្រឹមត្រូវឈប់បំបិទសិទ្ធិសេរីភាពធ្វើទុកបុកម្នេញក្រុមប្រឆាំងឈប់ធ្វើបាបអ្នកឈឺឆ្អាលបញ្ហាសង្គមនោះកម្ពុជាអាចទទួលបានអ្វីអ្វីដែលបាត់បង់មកវិញទាំងអស់ហើយលោកហ៊ុនសែននិងមន្ត្រីរបស់លោកក៏ប្រហែលជាមិនទទួលទណ្ឌកម្មពីសហរដ្ឋអាមេរិកនោះដែរក៏ប៉ុន្តែលោកហ៊ុនសែនក៏ប្រហែលជាដឹងច្បាស់ថាប្រសិនបើលោកកែប្រែអេរីយ៉ាបត់ធ្វើកំណែទម្រង់រៀបចំឲ្យមានការបោះឆ្នោតមួយប្រកបដោយលទ្ធិប្រជាធិបតេយ្យសេរីនិងត្រឹមត្រូវពិតប្រាកដលោកប្រហែលជាអាចត្រូវបាត់បង់អំណាចដោយសារបកប្រឆាំងដូច្នេះមធ្យោបាយល្អបំផុតគឺត្រូវកំទេចក្រុមប្រឆាំងដើម្បីបន្តកាន់អំណាចដូច្នេះហើយបានជាមានការសន្និដ្ឋានថាអ្វីៗដែលលោកហ៊ុនសែនបានធ្វើគឺដើម្បីតែម្យ៉ាងគត់គឺដើម្បីការពារអំណាចរបស់លោកនិងផលប្រយោជន៍ក្រុមគ្រួសាររបស់លោកយ៉ាងណាក៏ដោយចុះប្រវត្តិសាស្ត្របានបញ្ជាក់ហើយថាការដឹកនាំបែបផ្ដាច់ការមិនអាចរក្សាអំណាចបានយូរអង្វែងនោះឡើយកាលនៅមានជីវិតបណ្ឌិតកែមលីបានលើកឡើងថាអំណាចដែលឋិតថេររឹងមាំបំផុតគឺអំណាចបានមកពីប្រជាពលរដ្ឋដូច្នេះប្រហែលជាគេអាចសន្និដ្ឋានបានថាប្រសិនបើលោកហ៊ុនសែននៅតែបន្តដឹកនាំបែបផ្ដាច់ការរបបរបស់លោកក៏នឹងបន្តទទួលរងទណ្ឌកម្មពីប្រទេសប្រជាធិបតេយ្យធំធំហើយទណ្ឌកម្មក៏ប្រហែលជាអាចធ្ងន់ធ្ងរជាងបច្ចុប្បន្ននេះទៀតក៏អាចថាបានចំណែកប្រទេសចិនដែលលោកហ៊ុនសែនតែងរត់ទៅពឹងជាបងឯងនោះក៏ប្រហែលជាមិនអាចជួយលោកហ៊ុនសែនខ្ចីដង្ហើមដកបានគ្រប់តែពេលនោះដែរព្រោះថាចិនខ្លួនឯងក៏កំពុងឈានដល់កម្រិតមួយត្រដោខ្យល់រួចហើយដែរខ្ញុំជុនច័ន្ទបុត With you Azizi Saray Washington បលរនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមុងណារ៉េតសូមជូនព័ត៌មានបញ្ចប់ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាសរសេរសារនៅលើទំព័រ Facebook របស់លោកក្រោយជំនួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសនិងជារដ្ឋមន្ត្រីកិច្ចការនារីនៃប្រទេសអូស្ត្រាលីអ្នកស្រី Maris Payne កាលពីថ្ងៃទី8ខែវិច្ឆិកាថានៅក្នុងជំនួបនោះក្រៅពីពិភាក្សាអំពីទំនាក់ទំនងរវាងប្រទេសទាំងពីរអូស្ត្រាលីកម្ពុជាតំណាងអូស្ត្រាលីរូបនេះក៏បានសន្យាថារដ្ឋាភិបាលអូស្ត្រាលីតែងតែតាមដានយ៉ាងយកចិត្តទុកដាក់អំពីស្ថានភាពប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាហើយអូស្ត្រាលីនឹងពិភាក្សាសហការគ្នាជាមួយនឹងប្រទេសប្រជាធិបតេយ្យដទៃទៀតដើម្បីជួយដល់ប្រជាពលរដ្ឋខ្មែរលើបញ្ហាទាំងនេះក្នុងគម្រប់ខួប2ឆ្នាំនៃការប៉ុនប៉ងធ្វើមាតុភូមិនិវត្តន៍របស់មន្ត្រីបកប្រឆាំងនៅក្រៅប្រទេសសកម្មជនគណបក្សសង្គ្រោះជាតិនៅមូលដ្ឋានដែលជាអ្នកទស្សនយោបាយធ្លាប់ជាប់ពន្ធនាគារដោយសារតែគាំទ្រដំណើរមាតុភូមិនិវត្តន៍នេះនៅតែបញ្ជាក់ចំហនឹងការបដិញ្ញាចិត្តខ្ពស់ថាពួកគាត់នៅតែតស៊ូបដិបដិរងចាំទទួលដំណើរឋានៈដឹកនាំរបស់ខ្លួនដើម្បីវិលមកស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញសកម្មជនគណបក្សប្រជាជនកម្ពុជាដែលធ្លាប់ប្រកាសថាលោកនឹងមិនបានសុខទេដែលហ៊ាននិយាយបកអាក្រាតដោយចោទប្រកាន់រឿងអំពើពុករលួយនិងភាពអសិលធម៌ពាក់ព័ន្ធនឹងមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលនៅពេលនេះបានសរសេរលិខិតសុំទោសនិងទម្លាក់កំហុសដាក់អ្នកដទៃថានាំឲ្យលោកនិយាយបែបនេះបលននាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងជាភាសាខ្មែររបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់
ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា។